មូលហេតុដែលធ្វើឲ្យ Ayura Creamy ល្បីពេញអាស៊ីហ្មងឲ្យតាហ៊ានប្រើដល់ជាប់ស្នេហ៍ដូចជាលេងចានៀននេះហីអ្នកដែល make up ហើយឡើងមុន make up ផេះអត់ចូលមុខគឺត្រូវតែមើលវីដេអូនេះនេះគឺខ្ញុំកំពុងតែផលស្ដែងស្ដែងហ្មងមុខខាងលើគឺខ្ញុំបានលាបជាមួយនឹង Ayura Cream ហើយខាងក្រោមអត់ទេគឺថាមុខខាងក្រោមនេះគឺប្រេះម្សៅយកមកទាំងផ្ទាំងទាំងផ្ទាំងតែម្ដងតែបើមកកលេចមើលខាងលាប Ayura Cream វិញគឺ smooth មែនតើមិនថាកលាក់ច្រមុះឬមួយក៏កលែងភ្នែកនេះក៏អត់មានម្សៅកកហ្មងនេះអត់ប្រើនឹងប្រើគឺខុសគ្នាតែម្ដងរៀងរាល់ពេល make up ហើយគឺខ្ញុំអត់ផ្លេចទេជាមួយនឹង Ayura Cream នេះតាមដែលខ្ញុំ research គឺល្អមែនទែនដោយសារតែវាមានជាមួយនឹង Galactomycin វាជួយផ្ដល់សំណើមដល់ស្បែកធ្វើឲ្យមុខរបស់យើងសតឹងណែនសំខាន់វាជួយដល់ស្នាមទៀតហើយនៅក្នុងនោះក៏មានជាមួយនឹង Niacinamide ដែលជួយឲ្យមុខរបស់យើង make up ទៅអត់ឡើងមុនទេហើយបើ combo ជាមួយនឹង Ariyo Cushion នេះធ្វើឲ្យមុខរបស់យើងឡើង smooth ល្អមែនទែន Ayura Galactomycin Cream របស់ Press Smooth នេះយើងយកធ្វើជា skin care ក៏បានធ្វើជា base make up ក៏បានយកទៅ two in one មកចំណេញនោះចំណេញបើថាពីប្រើហើយគឺខ្ញុំស្រឡាញ់ cream នេះមែនទែនអញ្ចឹងខ្ញុំធម្មតានេះត្រូវតែចែកអ្នកនរអគ្នាឲ្យដឹងសម្រាប់ cream នេះមួយគឺខ្ញុំហ៊ានធានាថាអ្នកនរអគ្នាប្រើហើយនឹងតែដកចិត្តអត់រួចហ្មងអ្នក make up ក៏គួរតែទិញវាមួយហ្មងខ្ញុំជួយចិត្តវាមែនបាទខ្ញុំ share ចែករំលែកអ្នកនរអគ្នាបាយ